បាទសួស្តីបងប្អូនអ្នកសិក្សាទាំងអស់គ្នាថ្ងៃនេះយើងមកជួបគ្នាធ្វើលំហាត់នៅជាអ្នកទី12បន្តទៀតបងប្អូនគឺលំហាត់លេខ9ចំណុចកទំព័រទី41បងប្អូនស្ដែងជាក់ថាសមីការ x + sin x + cos យ៉ាងហោចណាស់មានរឹសមួយនៅចន្លោះ0ដល់ π/4 បងប្អូនបាទអញ្ចឹងដើម្បីដោះស្រាយសមីការដើម្បីដោះស្រាយលំហាត់នឹងបានបងប្អូនយើងត្រូវយកនេះមកតាមសិនបងប្អូនបាទបាទបងប្អូននេះគឺយើងយកមកសិនបងប្អូនហើយយើងរុញកោសមកអង្គទី1បងប្អូនបាទស្មើ0បងប្អូនអញ្ចឹងយើងយកតាមបងប្អូនយកតាមបាទបាទបងប្អូនយើងតាមបែបនេះគឺ x ស្មើ x + sin x + cos x បងប្អូនបាទលំហាត់ហ្នឹងគេឲ្យយើងបង្ហាញថាមានសេមួយដែលយកមកចំនួនសមីការហ្នឹងទៅធ្វើឲ្យសមីការហ្នឹងស្មើ0បងប្អូននេះគឺយកសេមកចំនួនមកគឺរឹសមួយដែលនៅចន្លោះ0ដល់ π/4 បងប្អូនគឺតម្លៃសេវាមួយចំនួនមកគឺធ្វើឲ្យ x នេះសេស្មើ0បងប្អូនបាទបងអញ្ចឹងដើម្បីយើងបង្ហាញបានយើងត្រូវរើ x នេះ0សិនបងប្អូនហើយនឹង x π/4 អញ្ចឹងយើងរើ x នេះ0សិនបងប្អូនបាទបាទបងប្អូននេះ x នេះ0គឺយើងយកកន្លែងយក0នេះចំនួនកន្លែង x បងប្អូននេះបាន0តាំង0ដក cos 0បងប្អូនបាទអញ្ចឹងតាំង0គុណ0គឺ0បងប្អូន cos 0គឺ1បានដក1បងប្អូនបាទអញ្ចឹង x នេះ0យើងស្មើដក1បងប្អូនបាទយើងរើ x នៃ π/4 បងប្អូនបាទយក π/4 ចំនួនកន្លែង x បងប្អូនបាទបងប្អូននេះគឺ π/4 ចំនួនកន្លែង x បងប្អូនអញ្ចឹងបាន π/4 តាំងសង π/4 ដក cos π/4 ស្មើបងប្អូនផៃលេខ4បងប្អូនតាមផៃលេខ4មក1អញ្ចឹងមិនដាក់បងប្អូនគុណ1ទៅត្រាផៃលេខ4ត្រាដកក៏ផៃលេខ4មកឬ2បងប្អូនឬ2លេខ2បាទសំស្មើតទៀតបងប្អូនតម្រូវវាបាយនឹង2បងប្អូនអញ្ចឹងបានផៃលេខ4នេះតម្រូវ2គុណ2ទាំងលើទាំងក្រោមបាន2ឬ2បងដក2ឬ2បងប្អូននៅលើ4បាទបាទបងប្អូនហាត់របស់យើងគឺគេឲ្យយើងបង្ហាញថាមានតម្លៃសេមួយដែលនៅចន្លោះកណ្ដាលហ្នឹងចន្លោះកណ្ដាលតម្លៃដែលគេឲ្យមកហ្នឹងដែលចំនួនសមីការរបស់យើងនេះទៅយកសេមកចំនួនទៅធ្វើឲ្យសមីការហ្នឹងស្មើ0បងប្អូនអញ្ចឹងមានន័យថា x នៃ0របស់យើងហ្នឹងត្រូវនៅខាងហើយបានមាន x នៃសេស្មើ0ហ្នឹងនៅកណ្ដាលបងប្អូនហើយបាន x នៃផៃលើ4ហ្នឹងគឺនៅចុងបញ្ចប់បងប្អូនអញ្ចឹងមានន័យថា x នៃ0របស់យើងទៅតូចជាង x នៃសេហើយ x នៃសេក៏ទៅតូចជាង x នៃx នៃ π/4 បងប្អូនអញ្ចឹង x នៃ0របស់យើងបងប្អូនស្មើដក1បងប្អូនហើយ x នៃ x របស់យើងគឺស្មើ0អញ្ចឹងដក1តោជាង x នៃ x ឯងបងប្អូនបាទអញ្ចឹងយើងទៅបង្ហាញទៀតបងប្អូនបង្ហាញថានេះ x នៃ π/4 ហ្នឹងត្រូវធំជាង0ព្រោះ x នៃ x របស់យើងស្មើ0កាលណាយើងបង្ហាញថា x នៃ π/4 ធំជាង0ហើយគឺវាមានរឹសយ៉ាងតិច1ឯងបងប្អូនសមីការរបស់យើងហ្នឹងបាទអញ្ចឹងយើងបង្ហាញថាx នៃ π/4 ធំជាង0នេះបងប្អូនយើងបង្ហាញនេះថាធំជាង0បងប្អូនបាទតទៅទៀតបងប្អូនទាំងអស់គ្នាបាទបងប្អូនយើងមាន π ធំជាង3បងប្អូនហេតុអីបងប្អូនព្រោះ π មកតែ3សំទោសបងប្អូនតូចជាងវិញបាទបាទបងប្អូនគឺ π យើងធំជាង3បងប្អូនព្រោះ π ស្មើ 3.14 បងប្អូនធំជាង3បងប្អូនបាទអានឹងយើងបានមកពីណាបងប្អូនយើងមិនទាញពីលំហាត់ទេបងប្អូនគឺយើងយកមកដាក់ដើម្បីបំលែងនេះបងប្អូនយើងបំលែងឲ្យត្រូវនេះបងប្អូនបាទអញ្ចឹងតទៅទៀតបងប្អូនបាទអញ្ចឹងយើងលើកវាការ៉េមកបងប្អូនបាទផៃការ៉េបងប្អូនបាទការ៉េទាំងអស់មកបងប្អូនអញ្ចឹង3ការ៉េដែរបងប្អូនបាទអញ្ចឹងផៃការ៉េធំជាង3ការ៉េ9បងប្អូនអញ្ចឹងផៃការ៉េធំជាង9អាចធំជាង8ទេបងប្អូនបាទអញ្ចឹងបើវាធំជាង9 8តជាង9វាមិនធំជាង8បាទអញ្ចឹងបានផៃការ៉េធំជាង8បងប្អូនបាទអញ្ចឹងយើងចាញ់បងប្អូនចាញ់ការ៉េយើងចាញ់បានផៃនាំឲ្យផៃស្មើឬ8បងប្អូនបាទចាដកយើងបាច់យកបងប្អូនព្រោះយើងតម្រូវនេះបងប្អូនបាទត្រូវនេះយើងតម្រូវលំហាត់របស់យើងអញ្ចឹងដកនេះបាច់យកទេបងប្អូនបាទអញ្ចឹងបងប្អូនយើងចាញ់ពីរឹសបងប្អូនបានធំជាង2ឬ2បងប្អូន8ចាញ់បាន2ឬ2បាទ
បងប្អូនមើលលំហាត់របស់យើងនេះអេសនៃផៃលេខ4បងប្អូនស្មើនឹងផៃដក2ឬ2បងប្អូនអញ្ចឹងលេខ4អញ្ចឹងនេះយើងធាក់ឬ2មកនេះមកបងប្អូនឬ2មកអង្គទី1មកអញ្ចឹងបានដក2ឬ2ធំជាងជាង0អញ្ចឹងយើងចាយនឹង4ទៀតបងប្អូនបាទអញ្ចឹងបានផៃដក2ឬ2ចាយនឹង4បងប្អូនខាងនេះក៏ចាយ4 0ចាយ4គឺ0ដែរបងប្អូនអញ្ចឹងបានធំជាង0អញ្ចឹងនេះអេសនៃនេះបងប្អូនមើលអានឹងអេសនៃផៃលេខ4របស់យើងបងប្អូនអញ្ចឹងបាទអញ្ចឹងអេសនៃផៃលេខ4របស់យើងមិនធំជាង0បាទអញ្ចឹងតាមទ្រឹស្ដីបាត់តម្លៃក្តាលវាមិនមានរឹសយ៉ាងតិចមួយបងប្អូនបាទអញ្ចឹងដោយតិចបងប្អូនបាទតាមបងប្អូននេះដោយអេសនៃ0នឹងចេះស្មើដក1បងប្អូនតោជាងអេសនៃសេបងប្អូនអេសនៃសេស្មើ0សេនេះគឺនៅចន្លោះពី0ដល់ផៃលេខ4បងប្អូនតែនឹងប្រមាណបងប្អូនតែដឹងឲ្យចំនួនចូលសមីការរបស់យើងទៅធ្វើសមីការយើងស្មើ0បាទអញ្ចឹងតោជាងផៃលើ4បងប្អូននេះប៉ណ្ណេះមិញយើងបង្ហាញថាវាធំជាង0បងប្អូនអញ្ចឹង0នេះវាអានេះធំជាង0មិនធំជាងបាទបងប្អូនអញ្ចឹងតាមទ្រឹស្ដីបាត់តម្លៃក្តាលមានរឹសសេមួយយ៉ាងហោចណាស់បងប្អូនបាទបាទបងប្អូននេះតាមទ្រឹស្ដីបាត់តម្លៃកណ្ដាលសេរបស់0ផៃលើ4បងប្អូនមានន័យថាសេនៅចន្លោះពី0ដល់ផៃលើ4បងប្អូនតែដឹងសេនឹងប្រមាណនេះបងប្អូនសូមបញ្ជាក់ថាអត់ដឹងសេនឹងប្រមាណមិនតែដែលធ្វើឲ្យសេយកសេនឹងទៅចំនួនក្នុងសមីការរបស់យើងទៅធ្វើសមីការរបស់យើងស្មើ0បងប្អូនបាទអញ្ចឹងដូចនេះបងប្អូនដូចនេះបាទដូចនេះយ៉ាងហោចណាស់បងប្អូនយ៉ាងហោចយ៉ាងហោចណាស់មានបងប្អូនមានសេមួយបងប្អូននេះសេនេះបងប្អូនដែលចំនួនចូលសមីការយើងទៅធ្វើសមីការយើងស្មើ0បងប្អូនជារឹសបងប្អូនជារឹសរបស់សមីការរបស់យើងបងប្អូនរបស់សមីការរបស់យើងមិញបងប្អូនសមីការខាងដើមរបស់យើងមិញគឺ x តង់សង x បងប្អូនស្មើ cos x បងប្អូនបាទបានខំថាបងប្អូនស្វែងយល់បានបងប្អូនអរគុណសម្រាប់ការទស្សនាជំរាបលាជួបគ្នានៅវីដេអូក្រោយៗទៀតបងប្អូន